នេះដល់កចុយអាធំចង់កន្លះធុងហ្នឹងណា បងប្អូននេះរបៀបយើងយកស្កានិងពោះចេញបងប្អូនហ្នឹងយើងដាក់បាវចឹងមកហើយយើងកាច់លប្រាស់វាចេះមកចាញ់ហ្នឹងបងចាញ់ថយចូលឃើញទេ ញ៉ែនញ៉ែនចឹងគេយកចឹងបងប្អូន ចូលចូលហើយបងប្អូនចូលហើយនេះចូលម៉ាយអូយ2គីឡូជាង3គីឡូបងប្អូននេះខ្មៅអេមកអេមកអេមកនេះទៅច្បាយបងប្អូនចូលហើយធំមកបងប្អូនធំមកហ្នឹងហើយចូល3គីឡូបងប្អូនខ្ញុំដាក់នៅគីងគួរបងប្អូន បាទសួស្តីបងប្អូននេះពោះវែកដបោកបងវែកដបោកអានេះចូលចិត្ត1គីឡូជាងហ្នឹងបងប្អូនហ្នឹងបងត្រូវការលបអីតាក់តងមកខ្ញុំហ្នឹងបងប្អូនអរគុណច្រើន បាទសួស្តីបងប្អូននេះបងប្អូនដែលត្រូវការលបដាក់ពោះដាក់ស្កាបងប្អូនហ្នឹងហើយនេះខ្ញុំមានលក់ប្រភេទពួកអានេះដែកក្រាស់ល្អបងប្អូនធានាឲ្យហ្នឹងហើយបងប្អូនត្រូវការអាចតាក់ទងមកខ្ញុំបានធានាឲ្យបងប្អូនមកអេមដែកលបដាក់ស្កាហើយដាក់ពោះហ្នឹងហើយលបនេះសពោចកញ្ចូលបងប្អូននេះប្រាស់វាបងប្អូនពួកនេះដែកល្អបងប្អូនឃើញទេប្រាស់វា ធានាឲ្យมันស្អាតព្រោះនេះដែកក្រាស់ល្អហ្មងណាសម្រាប់បងប្អូនត្រូវការអាចតាក់ទងខ្ញុំបានបងណាមានបោះដុំនឹងលក់រាយបងកំពុងរៀបចំជូនភ្ញៀវណាបងប្អូនត្រូវការតាក់ទងបងព្រោះនេះដែកល្អធានាឲ្យដែកវាក្រាស់ដាក់ពុះដាក់ស្កាយបងប្អូន បងប្អូនត្រូវការតាក់ទងបងណានេះនេះប្រភេទពណ៌អាពីរជាន់បងនេះពីរជាន់អានេះកដោលវារត់តាមនេះហ្នឹងហើយដាក់កដោលវារត់តាមនេះហើយកណាដែលវាចូលវាស៊ីនុយអត់បានទេណាបងហ្នឹងហើយនេះប្រភេទពណ៌អាពីរជាន់មានអាមួយជាន់ហើយនិងអាពីរជាន់បងហ្នឹងហើយនេះអាពីរជាន់វានេះតែពេលយើងដាក់ទៅកដោលវារត់នៅក្រោមហ្នឹងហើយ នេះប្រឡោះយើងដាក់កដោនេះបងប្រឡោះយើងដាក់នុយឃើញទេហ្នឹងហើយអាហ្នឹងគេដាក់បិឆោតនៅក្រោមបងប្អូនដាក់កដោហើយយើងបិទវាមកហ្នឹងបិទបិទចឹងមកយើងលួសដេមកហើយដល់ពេលវាចូលវាស៊ីនុយអត់បានទេដល់ពេលវាចូលវានៅលើនេះឃើញអត់នេះចូលពោះហើយស្កានៅលើនេះហើយកដោយើងរត់នៅក្រោមបង ហ្នឹងពីរជាន់ហើយបើប្រភេទពួកអាមួយជាន់នេះអាហ្នឹងវាប្រើនុយចូលលៀតបងប្អូនហ្នឹងហើយកណាវាចូលវាស៊ីនុយយើងបានហ្នឹងហើយហើយតម្លៃវាខុសគ្នាបងអាពីរជាន់នេះអាមួយជាន់វាខុសគ្នាបន្តិចទេហ្នឹងហើយនេះបងប្អូនមានលក់បោះដុំនិងលក់រាយបងប្អូនបងប្អូនយកទៅលក់បន្តក៏បានហ្នឹងហើយបងប្អូនទិញយកទៅដាក់ណាពី3ក៏បាន ហ្នឹងបងហើយតានីឲ្យបងដែកបងនេះសិតតែដែកក្រាស់ល្អហ្មងហ្នឹងហើយអត់ធ្វើលំលំទេហ្នឹងហើយធ្វើមកស្អាតឲ្យហ្មងហ្នឹងហើយដេឲ្យមកស្អាតសិតលួសហ្មងដេនេះឃើញទេដេសិតលួសដេកម្លាំងជុំវិញហ្នឹងបងហ្នឹងហើយនេះដេដាក់កដោពីរជាន់នេះក៏ដេទៅរហូតចឹងហ្នឹងបងហ្នឹងហើយ ពណ៌នេះនិយាយទៅវា VIP ហ្នឹងហើយសាច់ដែកវាល្អក្រាស់រឹងណាបងប្អូនហ្នឹងមានចំណាប់អារម្មណ៍អីអាចយកទៅលក់តអីបងប្អូនហ្នឹងហើយព្រោះភេទពណ៌នេះល្អលក់ដាច់សាហាវបងហ្នឹងហើយត្រូវការតាក់ទងមកខ្ញុំអរគុណបងប្អូនចាំខ្ញុំដាក់លេខទូរស័ព្ទក្នុងវីដេអូហ្នឹងបងប្អូនណាហ្នឹងហើយអរគុណច្រើនបងប្អូនហ្នឹងហើយ។